ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមកយកឡានពី dealer មួយគ្រឿងទៀតហើយជាប្រភេទ Lexus Lexus នេះគឺ Lexus Hybrid បាទដែលគេហៅថា ES 300H ជាប្រភេទប្រើសាំងផងហើយប្រើថ្ម hybrid ផងសំចៃមែនតើហើយឡាននេះក្រៅសូក្នុងគឺពណ៌ក្រឹតមិនមែនទឹកក្រូចទេណាពណ៌វាគឺពណ៌ដូច LX6 អញ្ចឹង ស្អាតថ្មីឡានពណ៌ស្អាតថ្មីអញ្ចឹងបានយើងលក់បានស្រួលហើយថ្នាំស៊ីនអញ្ចឹងបានយើងលក់បានលឿនអត់បុកអត់ប៉ះព្រោះឃើញហើយឡានដែលខ្ញុំទិញគឺភាគច្រើនពណ៌ស្អាតមូលហើយទិញពី dealer ព្រោះ dealer គាត់រៀបចំមួយអស់ហើយបោកពុកលាងម៉ាស៊ីនប៉ូលីអីហើយមិនធម្មតាប៉ុណ្្នឹងទេ គាត់ដូរកង់ឆែកស្បែកហ្វ្រាំង safety inspection light brake អីទាំងអស់ពីព្រោះអីពីព្រោះយើងអាចប្តឹងគាត់បានអញ្ចឹង dealer នៅនេះមួយមួយគឺមានបនអញ្ចឹងបនហ្នឹងក៏មានបនគាត់ក៏មានបើមានការអីគឺអាចនិយាយគ្នាបានទាំងអស់អញ្ចឹងលក់ឡានរៀបពិបាកបន្តិចតែធ្វើម៉េច4 10ឆ្នាំនេះបទពិសោធន៍យើងព្រៀនយើងចេះតែនឹងមួយតែយើងក៏អាចលក់បានស្រួលដែរ ពីព្រោះយើងចេះវាអស់អញ្ចឹងណាអញ្ចឹងឡានមួយគ្រឿងនេះយើងឃើញហើយមាន parking sensor មាន blind spot ឡាននេះគឺរួចរាល់សម្រាប់ប្រជាជនប្រើនៅនេះផងប្រើទៅស្រុកខ្មែរផងគឺមិនបាច់ចាំបាច់ធ្វើច្រើនទេណាគឺតែងទៅជិះយកមកអញ្ចឹងម៉ាស៊ីនវាប្រព័ន្ធភ្លើងវាប្រអប់លេខអង្គុយ hybrid ហ្វ្រាំង ABS គឺមានធានាពីខ្ញុំទាំងអស់ព្រោះ dealer គាត់ធានាតដែរចឹងអរគុណច្រើនបាទ។